ខ្ញុំយ៉ានីហើយខ្ញុំចាប់បារម្ភសេវាកម្មថតរី wedding របស់លោកសូមអញ្ជើញអ្នកនិពន្ធកញ្ញានីដំណឹងរបស់ខ្ញុំបាទសួស្តីចឹងរកខាត់កោសនារបស់ពួកជាងគឺពឹងទៅលើលោកហើយសងសាចាស់អើយអូនសុខសប្បាយដែរទេពិភពលោកនេះគឺខោខៃអញ្ចឹងមនុស្សគ្រប់គ្នាគឺសុទ្ធតែកុហកខ្ញុំក៏រៀនចេះកុហកពីមនុស្សម្នាក់ដែរមានអីអស្ចារ្យរៀបការលេងតៃប្រកបគ្មានសង្ឃឹមថាជួបស្នេហាពិតអីទៀតនោះដែរដឹងឬអត់មកដល់ពេលនេះហើយក៏អត់ទាន់មានអ្នកគេមកស្រឡាញ់ខ្ញុំដែរស្រឡាញ់បានបង្កើតឱកាសជួចចាស់ក៏ធ្វើយើងស្គាល់ពីខ្លួនឯងហើយក៏បានដឹងថាហេតុអ្វីបានជាយើងជួចចាស់មានការជឿចាប់នោះទេបើយើងមិនបដិសេធនៃការស្រឡាញ់ស្រីម្នាក់នាងមានឈ្មោះថាអៃកាហូទឹកមេត្រាដោយសារប្រងងំនេះចាជីវិតឆ្លងកាត់ក្តៅត្រជាធ្វើឲ្យគេភ្ញាក់ថាខ្លួនគេជុំពេលនេះ